ចំពោះបងប្អូនដែលកំពុងតែប្រើប្រាស់ប្រភេទរថយន្ត Hybrid ណាដូចជាឡាន Toyota Prius Toyota Camry ឬក៏ឡាន Lexus ឬក៏ឡាន Honda ឯដែលមានប្រើប្រព័ន្ធ Hybrid ណាដូចជាឡាន Prius អាយុកាលដូច05 06អីអាយុកាលវាដូច010ហើយអាយុកាលវាចូល15ទៅ20ឆ្នាំហើយអញ្ចឹងឡានខ្លះអាគុយវានៅល្អឡានខ្លះអាគុយវាខ្សោយណាអញ្ចឹងអាគុយវាមានប្រទេសខ្លះវាខ្សោយនៅពេលដែលយើងមិនសូវបានជិះយើងទុកចោលយើងយូរយូរយើងជិះម្ដងដូចជា4 5ថ្ងៃមួយអាទិត្យឬ10ថ្ងៃយើងជិះម្ដងឡានបែបហ្នឹងនឹងអាចនឹងជួបបញ្ហាលោតសញ្ញាត្រីកោណពណ៌ក្រហមនៅពេលដែលយើងកំពុងតែបើកបរហើយការដោះស្រាយខ្ញុំធ្លាប់បានប្រាប់វីដេអូមុនមុនហើយគឺយើង reset អាគុយ hybrid ឡើងវិញអាហ្នឹងបញ្ហារបស់វាគឺវា error ប្រព័ន្ធ hybrid ដោយសារតែអាគុយខ្លះដែលក្នុងមួយប្លុកមួយប្លុកខ្លះហ្នឹងគឺវាធ្លាក់វល់អាគុយ hybrid របស់វាហើយរបៀប reset គឺខ្ញុំបានប្រាប់មុនមុនហើយគឺរបៀប reset គឺយើងផ្ដាច់អាគុយពី10 V ចេញពីឡានមានន័យថាយើងផ្ដាច់ភ្លើងពី10 V កុំឲ្យមានជាប់ជាមួយនឹងឡានអញ្ចឹងយើងអាចផ្ដាច់ខាងបោកក៏បានផ្ដាច់ខាងដកក៏បានយើងធ្វើម៉េចដើម្បីឲ្យភ្លើងពី10 V ហ្នឹងកុំឲ្យមាននៅក្នុងឡានយើងទុកចោលប្រហែលជា5ទៅ10នាទីហើយយើងភ្ជាប់ឡើងវិញមកអាហ្នឹងយើងអាចប្រឆាស់ឡានបានឆេះហើយនឹងធ្វើដំណើរបានទៅទៀតអញ្ចឹងពេលខ្លះគាត់ផ្ដាច់អាគុយពី10 V ដើម្បី reset ប្រព័ន្ធ hybrid ហ្នឹងបានឡានឲ្យឡានយើងហ្នឹងគឺបានឆេះប្រក្តីសញ្ញាត្រីកោណវាបាត់ហើយប៉ុន្តែគាត់ជិះបានប្រហែលជាកន្លះគីឡូឬក៏1គីឡូដីអីចឹងទៅ1គីឡូម៉ែត្រអីចឹងទៅឡានរបស់គាត់គឺចាប់ផ្ដើមលោតសញ្ញាត្រីកោណពណ៌ក្រហមមួយទៀតអញ្ចឹងបងប្អូនខ្លះដែលទៅតែទិញប្រើអ្នកខ្លះគាត់អត់តន់ជួបទេអ្នកដែលប្រើយូរយូរគាត់អាចនឹងជួបអញ្ចឹងបើសិនជាបងប្អូនផ្ដាច់ប្រព័ន្ធ hybrid ហើយនេះអានេះអាគុយ hybrid របស់វាខាងក្រោយបងបងប្អូននេះមកជួរនេះអាគុយ hybrid របស់វាអញ្ចឹងវាមានប្រទេសខ្លះវាធ្លាក់វល់ដែលយើងអត់ដែលបានជិះឧបមាថា2 3ថ្ងៃយើងទុកចោលយើងជិះម្ដង4 10ថ្ងៃឬក៏មួយអាទិត្យយើងជិះម្ដងណាអញ្ចឹងវា error បងប្អូនគ្រាន់តែផ្ដាច់អាគុយពី10វល់នេះចេញនេះអាខាងគៀនរបស់វានេះសម្រាប់ Toyota ព្រោះវានៅកន្លែងនេះនេះបងប្អូនច្បាច់ខាងក្រោមដោះវាចោលអញ្ចឹងនេះដោះវាចោលអញ្ចឹងមកយើងទុកចោលប្រហែលជា3ទៅ5នាទីទៅព្រោះហើយយើងភ្ជាប់ឡើងវិញទៅដល់ពេលនេះយើងទៅចុច power ខាងមុខទៅយើងជន់ប្រាំងចុច power ទៅជន់ប្រាំងចុច power ម្ដងឡានរបស់យើងអត់ទាន់ឆេះទេគឺវាកំពុងតែ reset អាគុយ hybrid ឡើងវិញនេះឬក៏បងប្អូនអាចដោះខាងម៉ាស់នេះក៏បានអានេះខាងម៉ាស់ខាងខាងប៉ូលដកអាដោយសមិញហ្នឹងគឺខ្ញុំផ្ដាច់ខាងប៉ូលបោកអញ្ចឹងបងប្អូនផ្ដាច់មិនក៏បានដែរធ្វើម៉េចឲ្យថាកុំឲ្យមានភ្លើងជាប់នៅក្នុងឡានភ្លើងពី10វ៉ុលហ្នឹងជាប់ក្នុងឡានអញ្ចឹងយើងភ្ជាប់វាឡើងវិញមកយើងភ្ជាប់វាឡើងវិញយើងទុកចោល2ឬ3នាទីយើងទុកចោលឬក៏5នាទីយើងទុកចោលរួចយើងភ្ជាប់ឡើងវិញមកយើងមកប្រឆេះមកយើងជន់ប្រាំងហើយចុច power ម្ដងទៅអានេះរបៀបដោះស្រាយដែលវាចេញសញ្ញាត្រីកោណណាយើងជាន់ប្រាំងនេះឃើញវាពង boot ចាយើងជាន់ប្រាំងហើយចុច power ម្ដងមកវាពង boot នេះចេញរត់សញ្ញាបៃតងអាខ្សែពណ៌បៃតងខាងលើមើលលើ monitor ណានៅពេលដែលវា boot ចប់ហ្នឹងគឺវា load មកចឹងនេះវា load មកចឹងឃើញទេ load មកចឹងបងប្អូនជាន់ប្រាំងហើយចុច power ម្ដងទៀតទៅនៅពេលដែលចេញ load លេខធំធំលើហ្នឹងគឺឡានមានន័យថាឡានរបស់យើងគឺឆេះឡើងវិញជាប្រក្តីប៉ុន្តែឡានខ្លះនៅពេលដែលយើងឆាស់ចឹងយើងអាចធ្វើដំណើរបានប្រហែលជា1គីឡូ2គីឡូអញ្ចឹងវាអាចលោតសញ្ញាត្រីកោណពណ៌ក្រហមម្ដងទៀតអញ្ចឹងបើសិនជាឡានបងប្អូនជួបអាការៈបែបនេះរបៀបដោះស្រាយមួយទៀតគឺបងប្អូនព្យាយាមបើកឡានឲ្យមានល្បឿនចាប់ពី60គីឡូម៉ែត្រឡើងទៅអាហ្នឹងគឺអាការៈបាត់អាការៈដែលលោតសញ្ញាត្រីកោណពណ៌ក្រហមគឺវាលែងលោតហើយព្រោះឡានខ្លះយើងផ្ដាច់អាគុយពី10វ៉ុលចេញយើង reset ជាប់យើងប្រឆេះប្រឆេះធម្មតាគឺយើងបើកទៅគឺលែងអីប៉ុន្តែនៅពេលដែលអាគុយដែលវាមានអាយុកាលចាស់ខ្លាំងដែលវាខ្សោយខ្លាំងអាចមាន2ប្លុក3ប្លុកឬ4ប្លុកដែលវាខ្សោយខ្លាំងអញ្ចឹងអាកម្លាំងសាកហ្នឹងគឺវាសាកអត់ទាន់នៅពេលដែលយើងបើកយឺតយឺតយើងបើកត្រឹមកុងទ័រ20 30 40 50អីហ្នឹងគឺវាលោតសញ្ញាត្រីកោណពណ៌ក្រហមទៀតហើយអញ្ចឹងបងប្អូនអ្នកខ្លះឡានខ្លះCamry ដូចគ្នាឡាន Prius ដូចគ្នាចឹងបងប្អូនព្យាយាមបើកឲ្យបានរកកន្លែងណាដែលទលាយបងប្អូនព្យាយាមជន់ឲ្យបាន60 70 80 100កាន់តែល្អណាគឺបងប្អូនបើកប្រហែលជា3 4 5គីឡូទៅគឺឡានបងប្អូននឹងលែងអីគឺបងប្អូននឹងឡានបងប្អូននឹងលែងចេញសញ្ញាត្រីកោណពណ៌ក្រហមជារៀងរហូតមិនមែនជារៀងរហូតមានន័យថាម៉ាស៊ីនជាឡានរបស់យើង យកទៅដល់ផ្ទះហើយយើងទុកចោលប្រហែលជាមួយសប្តាហ៍ឬក៏10ថ្ងៃយើងចាប់ផ្ដើមជិះម្ដងទៀតយើងនិយាយរួមឡានយើងទុកចោលអត់សូវបានជិះគឺអាសញ្ញាត្រីកោណហ្នឹងវាអាចនឹងកាត់ឡើងមកលើឡានរបស់យើងម្ដងទៀតលុះត្រាតែបងប្អូនបដូរអាគុយ hybrid ចេញអាចបដូរទាំងអស់ឬក៏បដូរនៅប្លុកណាដែលវាខ្សោយហើយរបៀបបដូរអាគុយដែលមានប្រសិទ្ធភាពបងប្អូនបើកឡានទៅបដូរគឺបងប្អូនមិនអាចបដូរបានត្រឹមត្រូវទេបងប្អូនរបៀបចង់បដូរបងប្អូនចង់បដូរអាគុយបងប្អូនបដូរត្រឹមត្រូវទីមួយគឺបងប្អូនត្រូវដោះអាគុយរបស់វាអាគុយ hybrid ហ្នឹងគឺដោះទៅទាំងសំណុំជាការពិតអ្នកខ្លះគឺមិនអាចចាស់ដោះបានទេលុះត្រាតែជាងមិនចឹងអញ្ចឹងបងប្អូនអាចសដោងទៅជាងដែលចិត្តចិត្តផ្ទះយើងបំផុតហ្នឹងគឺសដោងទៅជាងចិត្តចិត្តដើម្បីឲ្យជាងគាត់ដោះឲ្យហើយឲ្យគាត់វាស់ហើយឡានរបស់យើងទុកយ៉ាងតិច5ថ្ងៃទៅមួយអាទិត្យជើងកុំប្រឆេះយើងកុំឲ្យប្រឆេះហើយយើងចាប់ផ្ដើមសដោងទៅជាងយើងសដោងទៅជាងដែលនៅចិត្តផ្ទះយើងបំផុតណាហើយឲ្យគាត់ឲ្យជាងហ្នឹងគាត់ដោះមើលទៅហើយឲ្យគាត់វាស់មើលអញ្ចឹងអាវល់អាប្រទេសមួយណាដែលវាធ្លាក់វល់បងប្អូនដូរអាហ្នឹងទៅបើសិនជាបងប្អូនអឺឡានយើងឆេះអស់មកតែយើងទុកចោល3 4 5ថ្ងៃឬមួយអាទិត្យអីយើងចាប់ផ្ដើមជិះយើងជិះទៅជាងពេលដែលជាងគាត់វាស់អាចនឹងមានប្លុកដែលខ្សោយហ្នឹងគឺគាត់អាចវាស់ទៅគឺវាស្មើវល់អញ្ចឹងគាត់អាចនឹងបដូរអាគុយហ្នឹងគឺបដូរអត់ត្រូវអ្នកខ្លះគាត់បដូរ3ស្លឹក4ស្លឹកហើយស្រាប់ថាគាត់ប្រើបាន4 5ថ្ងៃគឺអាសញ្ញាត្រីកោណនៅតែលោតដដែលអញ្ចឹងហ្នឹងហើយអញ្ចឹងបងប្អូនត្រូវតែចឹងនឹងជាវិធីដោះស្រាយបងប្អូនអាចដោះស្រាយបែបហ្នឹងណាចឹងអាយុកាលអគុយវាយូរហើយបងប្អូនអាចធ្វើតាមអ្វីដែលខ្ញុំប្រាប់ទៅបងប្អូននឹងជោគជ័យបងប្អូនមិនចង់ផ្លាស់ប្ដូរក៏បានដែរបងប្អូនអាចប្រើអគុយចាស់ហ្នឹងក៏បានដែរណាអគុយរបស់វាហ្នឹងចឹងបងប្អូនអាចពេលនៅពេលអាចជួបបញ្ហាវា error ប្រព័ន្ធ hybrid ហ្នឹងបងប្អូនដោះក្បាលអគុយ reset បើសិនជាវា reset ហើយនៅពេលដែលយើងជិះ3 4គីឡូវាលោតទៀតអញ្ចឹងមានន័យថាបងប្អូនបើកយឺតយឺតវាអាចនឹងលោតទៀតអញ្ចឹងបងប្អូនអាចបើកព្យាយាមបើកឲ្យលឿន60 70 80ឬក៏100កុងទ័រទៅអាហ្នឹងគឺវាសាក់ចូលលឿនគឺវាលែងលោតហើយប្រព័ន្ធ hybrid មិនថា Camry មិនថា Prius មិនថា Lexus ទេដែលមានអាគុយចាស់ចាស់អញ្ចឹងណាហើយរបៀបបដូរអាគុយដូចខ្ញុំបានប្រាប់មិញអញ្ចឹងគឺដើម្បីមានប្រសិទ្ធភាពគឺបងប្អូនចង់បដូរចង់បដូរអស់លុយហើយមានប្រសិទ្ធភាពបងប្អូនត្រូវសដោងឡានហ្នឹងទៅឲ្យគេបដូរឲ្យទៅឬក៏បងប្អូនអាចចេះដោះបងប្អូនត្រូវលើកតឹងសំណុំហ្នឹងកុំឲ្យយកឡានទៅលើកអាគុយតឹងសំណុំហ្នឹងយកទៅឲ្យគេវាស់ឲ្យគេដោះឲ្យគេវាស់ដើម្បីបដូរអាគុយថ្មីស្លឹកណាដែលវាខ្សោយស្លឹកណាដែលវាមិនគ្រប់វល់ដែលវាធ្លាក់វល់ដែលវាអត់កាន់ភ្លើងគឺយើងដូរចេញទៅនោះឡានរបស់យើងនឹងលែងអីបើសិនជាបងប្អូនហ៊ានតែបើកឡានទៅអមថា4 5 6គីឡូទៅដល់ជាងនៅពេលដែលជាងវាស់គាត់អាចនឹងវាស់មិនដឹងទេនេះអាគុយនេះវានៅក្នុងនេះវាមានច្រើនស្លឹកអញ្ចឹងអញ្ចឹងវាអាចវល់វាឡើងពេញវិញជាងវាស់អត់ដឹងពេលខ្លះយើងដូរឲ្យដូរអត់ត្រូវប៉ះអាខ្សោយហ្នឹងយើងដូរប៉ះអាល្អចឹងអត់កើតទេបងប្អូនត្រូវតែសដោងឡានហ្នឹងទៅឲ្យគេបដូរមិនបាច់ជិះទេបើសិនជាយើងចង់បដូរអាគុយប៉ុន្តែបើយើងមិនបាច់បដូរទេបងប្អូននេះគ្រាន់តែដោះក្បាលអាគុយចឹងទៅហើយបងប្អូនឡាន Prius ព្យាយាមជិះរាល់ថ្ងៃអាហ្នឹងអត់អីទេណាបងប្អូនមួយថ្ងៃជិះត្រឹម3 4គីឡូក៏បានដែរត្រឹម3 4គីឡូមួយថ្ងៃយើងធ្វើម៉េចឲ្យបានឡាននឹងជិះរាល់ថ្ងៃទោះជាឡាននឹងខ្សោយអាគុយក៏អត់មានបញ្ហាដែរព្រោះវាសាកចូលរាល់ថ្ងៃអញ្ចឹងវាសាកចូលបើត្រឹម3ថ្ងៃឬ4ថ្ងៃអីយើងជិះម្ដង3ថ្ងៃយើងជិះម្ដងក៏មិនអីដែរឡានក៏វាមិនងាយនឹងលោតសញ្ញាត្រីកោណពណ៌ក្រហមដែរ Camry ក៏ដោយឡាន Prius ក៏ដោយដែរអញ្ចឹងពួកប្រើប្រព័ន្ធ hybrid គឺអញ្ចឹងតែវាអត់មានជាបញ្ហាទេបងប្អូនអាចប្រុសប្រភេទឡាន hybrid គឺវាស៊ីតិចអញ្ចឹងយើងមិនបាច់សាកភ្លើងញ៉ៃញ៉ៃគឺដោយឡាន Prius អញ្ចឹងវាស៊ីតិចមែនតើណាបើសិនតែយើងជិះត្រឹមម្នាក់ឯងយើងជិះផ្លូវលីត្រវាស៊ីអត់ដល់4លីត្រទេយើងជិះម្នាក់ឯងឡានសម្រាប់ឡានស្រាលយើងជិះម្នាក់ឯងប៉ុន្តែបើសិនយើងដឹកគ្នាច្រើនអានឹងអាចចូលដល់6លីត្រក្នុង100គីឡូអញ្ចឹងវាស៊ីតិចដែរអញ្ចឹងសង្ឃឹមថាបងប្អូននៅទស្សនាវីដេអូនេះបានយល់ហើយយកទៅអនុវត្តសម្រាប់ការប្រើប្រាស់រថយន្ត hybrid ឲ្យបានងាយស្រួលទាំងអស់គ្នាដើម្បីទទួលបាននូវអារម្មណ៍រីករាយក្នុងការប្រើប្រាស់ប្រភេទរថយន្ត hybrid។ អរគុណសម្រាប់ការទស្សនាសង្ឃឹមថាបងប្អូនទស្សនាបានជាប្រយោជន៍សូមជួយចុច like subscribe ម្នាក់មួយដើម្បីឃើញនៅវីដេអូក្រោយៗទៀតដែលខ្ញុំបានធ្វើចែកជូនជាប្រយោជន៍ដល់បងប្អូនយើងបាទអរគុណសូមជម្រាបលាជូនពរឲ្យមានសុខភាពល្អមានសុខសុភមង្គលក្រុមគ្រួសារបាទអរគុណជម្រាបលាបាទ។